បំបត្តិទ្វារអញសួរនាងឯងតើនាងឯងស្រឡាញ់គេខ្លាំងណាស់មែនទេមិនក៏មិននិយាយប្រាប់អញមកនាងឯងស្រឡាញ់គេខ្លាំងណាស់មែនទេខ្ញុំត្រូវតែឆ្លើយចំនួននេះហ៎ត្រូវហើយប្រកបជាអញ្ចឹងបញ្ហាមនោសញ្ចេតនាខ្ញុំមិនចាំបាច់បើកចំហ ហេតុអី ទេ ឯងទៅដើមសង្សារអញ ដដើមស្មានតែខ្ញុំនឹងពេញចិត្តអួងសៀវមេងណាស់បញ្ហាស្នេហាចង់និយាយថាមិនក៏បានដែរប៉ុន្តែខ្ញុំមិនបានដដើមអីពីអ្នកណាទេតាំងពីណាពីណីមកអញមិនដែលឃើញអ្នកណាកាច់រៀងដូចជានឹងឯងអញ្ចឹងទេតើនឹងឯងហ៊ានភ្នាល់ជាមួយអញទេចំពោះកីឡាអ្វីៗខ្ញុំពេញចិត្តទាំងអស់នាងឯងចូលមកបញ្ចេញកម្លាំងឲ្យអស់មក